ហើយប្រហុកម្សៅរបស់យើងនេះគឺមានរសជាតិឆ្ងាញ់ទុកបានយូរស្រួលប្រើហើយមានគ្រប់ទាំងអស់ ingredients ទាំងអស់នៅក្នុងប្រហុកយើងនឹងអញ្ចឹងយើងបានធ្វើคล้ายប្រហុកប្រពៃណីយើងនឹងដែលដូនតាយើងទុកគាត់ទុកយកមកឲ្យយើងនឹងណាឲ្យคล้ายទៅជាផលិតផលទំនើបមួយដែលទាំងថ្នាក់ជាតិនិងអន្តរជាតិគេទទួលស្គាល់ឥឡូវនេះគេនៅចាំតែផលិតផលយើងទេនឹងឯវិញតែយើងមិនទាន់បានការអនុញ្ញាតពីសហភាពអឺរ៉ុបណាហ្នឹងហើយម្សៅប្រហុកទំនើបណាវាមានពាក្យម្សៅមានពាក្យប្រហុកហ្នឹងហើយអញ្ចឹងគឺជាការកែច្នៃចេញពីប្រហុកដែលជាផលិតផលអតសញ្ញាណផលិតផលប្រពៃណីខ្មែរយើងហ្នឹងដើម្បីឲ្យคล้ายទៅជាផលិតផលមួយទំនើបដែលគេអាចទទួលស្គាល់ជាលក្ខណៈជាតិនិងអន្តរជាតិអញ្ចឹងប្រហុកម្សៅនឹងគឺមានលក្ខណៈជាប្រហុកតែគឺថាអាចប្រើប្រាស់បានគ្រប់ទាំងអស់ព្រោះយើងដឹងហើយប្រហុកយើងធំក្លិនធំក្លិនខ្លាំងធំក្លិនខ្លាំងហើយអ៊ីសមីនក៏ច្រើនទៀតណាអញ្ចឹងទៅប្រទេសខ្លះគេមិនអនុញ្ញាតឲ្យចូលទេណាហ្នឹងហើយហើយប្រហុកម្សៅរបស់យើងនេះគឺមានរសជាតិឆ្ងាញ់ទុកបានយូរស្រួលប្រើហើយមានគ្រប់ទាំងអស់ ingredients ទាំងអស់នៅក្នុងប្រហុកយើងនឹងអញ្ចឹងយើងបានធ្វើคล้ายប្រហុកប្រពៃណីយើងនឹងដែលដូនតាយើងទុកគាត់ទុកយកមកឲ្យយើងនឹងណាឲ្យคล้ายទៅជាផលិតផលទំនើបមួយដែលទាំងថ្នាក់ជាតិនិងអន្តរជាតិគេទទួលស្គាល់អញ្ចឹងយើងអាចធ្វើសរុបមជូរក៏បានដែរធ្វើអីក៏បានឬក៏យើងយកទៅឃើញធ្វើអូម្លែតក៏បានធ្វើជាហុកឈីណាធ្វើជាពីសាក៏បានអីក៏បានហ្នឹងហើយហ្នឹងគឺហុកយើងថ្មីហ្នឹងគឺអញ្ចឹងយើងប្រើបានគ្រប់ទាំងអស់ហ្នឹងហើយអត់មានធំក្លិនឆ្អាបអត់ធម្មតាយើងមានរសជាតិខុសគ្នាយើងមានរសជាតិខ្លាំងណាហ្នឹងហើយហ្នឹងវាស្រៀងនឹងហុកយើងធម្មតាប៉ុន្តែនៅតែថយជាងហុកយើងអញ្ចឹងណាហ្នឹងហើយយើងនៅតែប្រហុកព្រោះទឹកដៅមិនមែនចង់យើងទៅបំបត្តិប្រហុកធម្មតារបស់យើងទេណាហ្នឹងហើយទឹកដៅគឺយើងបង្កើតប្រហុកឲ្យវាមានរសជាតិច្រើនដើម្បីឆ្លើយតបនឹងតម្រូវការរបស់អតិថិជនហ្នឹងហើយនិយាយមែនតើទឹកយើងតាំងពីជំនាន់កោមកយើងមិនដែលបានស្រាវជ្រាវបង្កើតផលិតផលថ្មីទេពាក្យថាផលិតផលថ្មីនឹងដូចយើងទៅមានកូនអញ្ចឹងទាំងទៅបរៀនវាឲ្យចេះដើរវាធំឲ្យវាអីទៅចូលរៀនបានវាចាញ់ទៅការកើតអញ្ចឹងគ្រឿងប្រហុកយើងនឹងដោយសារមានជំនួយពីកាហ្វេផងពីអីផងគឺយើងធ្វើបានលឿនណាតែយើងទៅដល់កម្រិតមួយថាគេចូលចិត្តគេឲ្យតម្លៃណាហ្នឹងហើយបានជាឈានទៅរកទីផ្សារបានឈានទៅរកទីផ្សារហើយបានយើងផលិតឥឡូវហ្នឹងរោងចក្រយើងតិចទៀតហ្នឹងយើងចាប់បើកណាអញ្ចឹងយើងអាចកែច្នៃបានមួយតោនមួយថ្ងៃមួយតោនមួយថ្ងៃហ្នឹងហើយហើយបើមើលការខ្ពស់ជាងនឹងទៀតយើងនឹងបរិយតរទៀតណាហ្នឹងហើយអញ្ចឹងសប្ដងនេះគឺយើងធ្វើដំណើរការរបស់យើងទៅមុខហើយណាមានការទទួលស្គាល់មានការគ្រប់គ្រងណាហ្នឹងហើយក៏ប៉ុន្តែគឺជាទឹកយើងទៅចាប់ដើមនេះនិយាយមែនតើនោះសម្បីទីផ្សារក្នុងស្រុកក៏យើងទៅចាប់ដើមដែរអញ្ចឹងយើងឃើញថាផលិតផលរបស់យើងនឹងគេទទួលស្គាល់ហើយជាអន្តរជាតិនិងអន្តរជាតិនឹងក៏ដូចជាពីអតីតមុននឹងដែលយើងបានយកទៅបង្ហាញឲ្យឡើងមេចុងភៅធំនៅទីបារាំងនឹងគេភ្លក់គេឃើញថាផលិតផលយើងនឹងឆ្ងាញ់ហើយរសជាតិ
រសជាតិប្លែកគឺរសជាតិខ្មែរយើងហ្នឹងឥឡូវនេះគេនៅចាំតែផលិតផលយើងទេនឹងឯវិញតែយើងមិនទាន់បានការអនុញ្ញាតពីសហភាពអឺរ៉ុបណាហ្នឹងឯងព្រោះដូចយើងទៅសុខប្រាំងទៀតវាត្រូវការវីសាផលិតផលវាយ៉ាងនេះពេលនេះហ្នឹងឯងផលិតផលគាត់យើងត្រូវការទៅសុំវីសាសុំច្បាប់ពីដើម្បីនាំចេញទៅណាហ្នឹងឯងហើយគេមានលក្ខខណ្ឌរបស់គេចូលសប្តាហ៍ថ្ងៃគឺកំពុងមើលលក្ខខណ្ឌយើងឆ្លើយយើងមានអស់ហើយយើងឆ្លើយតបទៅនឹងលក្ខខណ្ឌគេហើយអញ្ចឹងយើងអត់មានបញ្ហាទេប៉ុន្តែគេមកពិនិត្យមើលហ្នឹងឯងយើងគេមើលតាំងពីត្រីរបស់យើងនឹងតើវាមានជាតិពុលមានជាតិតលែងគេហៅមីតូលូមានអីទេណាហ្នឹងឯងអង្គការតាក់ទងទៅនឹងគម្រោង Captive Capture វិញតើគម្រោងនោះបានជួយអ្វីខ្លះទៅដល់សហគ្រាសរបស់យើងហើយជាពិសេសគឺផ្នែកប្រកបទី1គឺគម្រោង Captive ហ្នឹងគឺថាបានជួយនិយាយមែនតើទៅគឺថាអានឹងដូចយើងចាក់សាំងថែមអញ្ចឹងហ្នឹងហើយបើថាយើងគ្មានកាក់ស៊ីទេយើងទៅដែរប៉ុន្តែយើងទៅដល់យឺតអញ្ចឹងទៅគឺថាកាហ្វេបានជួយច្រើនជាពិសេសក្នុងផ្នែកបច្ចេកទេសក៏ដូចជាផ្នែក marketing ឬក៏ទីផ្សារអីចឹងណាអញ្ចឹងធ្វើឲ្យយើងមានលក្ខភាពនឹងទៅរកទីផ្សារបានលឿនហើយធំបំផុតនោះកាហ្វេជាគម្រោងរបស់ Unido Unido គឺជាអង្គការរបស់អង្គការសហជាតិអញ្ចឹងគឺយើងមានហៅថាការគ្រប់គ្រងមួយយ៉ាងធំណាអំពីអង្គការដែលអន្តរជាតិគេទទួលស្គាល់ផលិតផលយើងល្អផងមានឫសគល់ណាមានប្រវត្តិហើយយើងធ្វើបានល្អហើយមានអង្គការអន្តរជាតិគេជួយគ្រប់គ្រងទៀតទាំងអស់ហ្នឹងនឹងធ្វើឲ្យផលិតផលយើងនឹងជោគជ័យហើយជោគជ័យនេះគឺបានមកប្រទេសយើងបានមកប្រជាពលរដ្ឋយើងណាបានមកផលិតផលដែលដូនតាយើងទុកមកយើងបាទតែមានន័យថាអាដាមមានសតិធិនិយមថានឹងមានការនាំចេញរបស់ប្រជាប្រទេសតាមរយៈគម្រោងតែវាយើងអត់មានសតិធិនិយមយើងមិនខំទេ